កើតមកជាតិនេះមានតែចំពាំងលៀបប្រពន្ធទៅធ្វើការលុងតាំងស្រែម៉ែវើយតាំងប្រទះនាងអាទៅធ្វើការនាងអើយប្រទេសថៃលែនប្រដំប្រពន្ធស្រីបងនំទៅឆ្ងាយឲ្យស្រីនាងមើលកូនពីចំណាំមិនយូរម្លាត្រយងឲ្យមើលកូនតម្រំតែបងនឹងឡប់មកឆ្នាំវាหมดដែរគង់បានប្រសំជួបមុខប្រពន្ធស្រីចេញពីឡាឃើញតែកូននំយាយប្រពន្ធស្រីនាងបាត់ទៅអីណាប្រាប់ថាម៉ែអង្អាគេមានថ្មីចោលអូហើស្ដាប់កូនអញយាយជើងដៃម៉ែវើយអូទួនខ្មាតបានប្រាក់ម៉ែវើយខ្មាតបាត់នាងអើយប្រពន្ធសូមប្រាប់បងប្អូនកុំឲ្យចប់ប្រពន្ធទៅឆ្ងាឆ្នាំវាមុតណៃគង់បានប្រសំជួបមុខប្រពន្ធស្រីចាញ់ពីឡានឃើញតែកូននំយាយប្រពន្ធស្រីនាងបាត់ទៅអីណាអបជើងអើប្រាប់ថាម៉ែអង្អាគេមានថ្មីចោលអូហើស្ដាប់កូនអញយាយ
ជើងដៃមេវើយអូទួនខ្មាតបានប្រាំងនាងអើយខ្នាតបាត់នាងអើយពពុនសុខប្រាំបងប្អូនកុំអោចប់ពពុនតោឆ្នា